អោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុំខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងជាតិមិនដងទៀតខ្ញុំសូមគោរពបងប្អូនជនជាតិមិនស្ដាប់មិញលោកតាស្បៃវែងខ្ញុំសូមការតម្រូវគាត់បន្តិចលោកតាស្បៃវែងគាត់ថាឲ្យលោកថាក់ស៊ីនលោកថាអេណាហ្នឹងគាត់មានឆន្ទៈមានអីចឹងណាដូចខ្ញុំនិយាយពីខាងដើមផ្លប់គាត់ផ្សាយបន្តមុនហើយខ្ញុំថាប្រព័ន្ធរបស់គេលោកថាក់ស៊ីនគាត់ស្វាស្វែងរកការនៅក្នុងអំណាចយ៉ាងពេញទំហឹងក៏ប៉ុន្តែដោយសារប្រព័ន្ធរបស់គេឆែកឆេរដើម្បីធ្វើម៉េចឲ្យការទម្លាក់មកវិញនឹងគឺស្រួលលោកថាក់ស៊ីនជ្រែងជាងដីជាង3ជាង4ខ្ញុំមិនចាំនិយាយម្ដងទៀតទេលោកថាក់ស៊ីនគាត់ជ្រែងតាមផ្លូវច្បាប់ដែលគេបានកំណត់ឲ្យគាត់ទាំងទីបំផុតគាត់នៅអត់បានគាត់ត្រូវតែចុះអានឹងទី1ទី2លោកបៃវិញគាត់មានសំណងពោថាឲ្យអង្គការធ្វើយ៉ាងម៉េចឲ្យមានការចូលរួមអង្គការនឹងត្រូវធ្វើយ៉ាងម៉េចត្រូវប្រាប់ប្រជាប្រដ្ឋយ៉ាងម៉េចឲ្យមានការចូលរួមប្រពុតប្រំរំគ្រូនៃយើងទុបីប្រពុតចង់អប់រំចង់ណែនាំសត្វលោកចង់អូសទាញសត្វលោកដល់កម្រិតណារហូតដល់ប្រពុតប្រំរំគ្រូនៃយើងមិនដែលបានដេកបានពួនទេក៏ប៉ុន្តែប្រំរំគ្រូនៃយើងនៅតែទ្រង់ត្រាស់ថាសត្វលោកណាដែលអាចប្រោះបានគឺប្រោះបានសត្វលោកណាប្រោះមិនបានប្រោះវាមិនបានទុបីជាយើងប្រាក់ហូរទឹកណែទៅជាស្ទឹងក៏ប្រោះមិនបានដូចគ្នាដូចនិយាយអញ្ចឹងសួរថាយើងអត់ធ្វើថាយើងធ្វើជាងអ្នកដែលថានឹងទៅទៀតយើងខំប្រឹងធ្វើក៏ប៉ុន្តែយើងត្រូវកំណត់ក្នុងចិត្តយើងថាអញ្ចឹងខ្ញុំសូមនិយាយទៅនេះបន្តិចទៀតរឿងគ្រប់គ្រងមនុស្សនិងគ្រប់គ្រងទស្សនៈយើងមិនមែនមើលមនុស្សទេបើយើងនៅតែព្យាយាមមើលមនុស្សយើងខុសទៀតហើយមនុស្សដែលយើងស្រឡាញ់គឺយើងស្រឡាញ់ទស្សនៈរបស់មនុស្សហ្នឹងមិនមែនស្រឡាញ់មនុស្សហ្នឹងទេបើយើងស្រឡាញ់មនុស្សគឺផ្លូវយើងខុសទៀតហើយល្មិចទៅទស្សនៈល្មិចទៅការសន្យាដូចខ្ញុំធ្លាប់និយាយប្រាប់បងប្អូនច្រើនហើយទស្សនៈគឺទស្សនៈការនិយាយរៀបរាប់គឺជាការនិយាយរៀបរាប់ការនិយាយសន្យាជាការនិយាយសន្យាការនិយាយសន្យាមានជាអាចថាខ្ញុំនឹងដាក់ប្រជាធិបតេយ្យនៅស្រុកខ្មែរឲ្យបានខ្ញុំនឹងបំបត្តិអំពើពុករលួយខ្ញុំនឹងបញ្ចុះថ្លៃសាំងខ្ញុំនឹងតម្លើងមន្ត្រីឬប្រាក់ខែមន្ត្រីរាជការឲ្យដល់ប៉ុណ្ណេះប៉ុណ្ណោះក្នុងមួយសភុមួយសភុសុទ្ធតែជាការសន្យាហ្នឹងអរភាសាពិពណ៌នាអស់សុខខ្មែរគេកាប់ព្រៃឈើបានយើងកាប់អត់បានអូគេមានដីរាប់លានហិកតាហើយគេមកយកដីយើងទៅ2 3ហិកតាទៀតខ្ញុំនឹងនៅជាមួយបងប្អូនខ្ញុំអត់ទៅណាខ្ញុំស៊ូស្លាប់ជាមួយបងប្អូនមានជាទស្សនៈអីហើយបងប្អូនតាមផ្លូវហ្នឹងបងប្អូនចង់ជឿទៀតអានឹងអាលេខ្លួនបងប្អូនអានឹងអត់ខ្ញុំធ្វើម៉េចអត់ខ្ញុំជួយយ៉ាងម៉េចជួយអត់បានពីព្រោះបងប្អូនអត់ជួយខ្លួនឯងគ្រប់គ្រងទស្សនៈអាចមិនគ្រប់គ្រងអាចទាត់ចោលតែសុំឲ្យអ្នកនយោបាយនិយាយអំពីទស្សនៈស្រួលយើងគ្រប់គ្រងពីព្រោះទស្សនៈហ្នឹងដល់ពេលវាចេញទៅវាចេញជាគោលការណ៍បុគ្គលទាំងមេប៉ះដែលដូចដើមបញ្ចេញជាទស្សនៈហ្នឹងក៏វាត្រូវនៅក្រោមទស្សនៈហ្នឹងដែរយើងធ្វើដើម្បីទស្សនៈមិនមែនរួមរួមគ្នាជំនាញប្រធានទេរួមរួមគ្នាជំនាញទស្សនៈដែលទស្សនៈហ្នឹងទោះបីជាទស្សនៈរបស់ប្រធានរបស់បុគ្គលណាមួយក៏ដោយដែលដាក់យកមកទៅជែកទាំងអស់គ្នាដូចជាយើងនិយាយថាកំណត់ជំងឺសង្គមជាទស្សនៈរបស់យើងតើយើងឃើញជំងឺសង្គមជាជំងឺអ្វីដូចខ្ញុំធ្លាប់និយាយថាខ្ញុំថាកំណត់របស់ខ្ញុំត្រឹមត្រូវទេក៏ប៉ុន្តែខ្ញុំមិនចង់ឲ្យបងប្អូនចូលផ្លូវខុសទៀតខ្ញុំគ្រាន់តែថាជំងឺសង្គមគឺអំណាចប្រមូលផ្ដុំឬក៏រីកអត់អំណាចពីរនឹងស្មើគ្នាពីព្រោះអំណាចដូចមានម្ចាស់អញ្ចឹងបើគេយកទៅបាត់រីកអត់បើយកមកឲ្យរីកវិញឯនោះអត់អញ្ចឹងយើងអាចនិយាយបានថាឬមួយរៀបអត់អំណាចឬក៏អំណាចប្រមុខដុំជាជំងឺតំណោះត្រាយ
ដំណោះស្រាយគឺបបែកអំណាចយកមកឲ្យរៀនវិញបោះដល់រៀនជួយកម្ចាត់ដល់រៀននោះជាទស្សនៈបងប្អូនអាចពិចារណាលើទស្សនៈនឹងបងប្អូនមិនគ្រប់ត្រឲ្យទៅមានបញ្ហាអីប៉ិនទៅជាការគ្រប់ត្រទស្សនៈដល់ពេលបុគ្គលដែលធ្វើមិនធ្វើតាមទស្សនៈនឹងបើមិនធ្វើតាមទស្សនៈនឹងអានេះបងប្អូនដឹងថាបោកហើយចូលបើគេថាជីវភាពរុងរឿងបងប្អូនធ្វើធ្វើមិនអត់ដឹងទេទីវិធំឆ្លុះគ្នាមកបើជីវភាពរុងរឿងដឹងទីដឹងកន្លែងណាកំណត់ថាជីវភាពរុងរឿងមានស្បែកជើងពាក់មកគូគេថាកាលពីមុនអត់មានស្បែកជើងពាក់តែឥឡូវមានស្បែកជើងពាក់ហើយឆ្លុះគ្នាទៀតហ្នឹងហើយចូលអ្នកខ្លះគេថាចូលបើយើងសន្យាថាធ្វើប្រព័ន្ធហើយអត់ធ្វើខ្ញុំសួរថាតើមានផ្លូវណាដែលបងប្អូនអាចប្រាប់ខ្ញុំមកថាតើយើងគួរទៅទៅតាមផ្លូវនោះវិញមិនទៅតាមផ្លូវនឹងអ្នកបន្ទោសដ៏មានសិលធម៌គឺអ្នកបន្ទោសហើយថាផ្លូវនឹងមិនកើតតែរកដំណោះស្រាយផ្លូវថ្មីនឹងជាអ្នកបន្ទោសដែលមានសិលធម៌អ្នកបន្ទោសដែលអត់មានសិលធម៌គ្រាន់តែបន្ទោសទេហើយមនុស្សអញ្ចឹងអត់ដាច់ធ្វើការអីការទេហើយមនុស្សអញ្ចឹងរស់នៅក្នុងសង្គមធ្ងន់សង្គមណាស់ប្រជាពលរដ្ឋនៃប្រទេសមួយដែលមានប្រទេសមួយដែលមានប្រជាពលរដ្ឋអញ្ចឹងច្រើនប្រទេសអត់ទីចម្រើនទៅមុខទេខ្ញុំសូមឲ្យបងប្អូនពិចារណាអំពីការគ្រប់គ្រងទស្សនៈនិងការគ្រប់គ្រងមនុស្សជួនកាលគេគ្រាន់តែនិយាយត្រូវចិត្តដោយអត់មានទស្សនៈឲ្យបងប្អូនពិចារណាបងប្អូនគ្រប់គ្រងមនុស្សតមងខ្ញុំនិយាយអំពីមួយទៀតខ្ញុំនិយាយអំពីហេតុអ្វីដែលជាប្រវត្តិត្រូវចូលរួមខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងដើម្បីឲ្យបងប្អូនងាយនឹងពិចារណាឧទាហរណ៍ថាមានអ្នកស្នេហាជាតិមួយដែលគេចង់ជួយប្រទេសជាតិរបស់គេឧទាហរណ៍គេមានលុយ4,000-40,000 ដុល្លារអីចឹងទៅគេនឹកឃើញថាអូបើសិនជាយើងយកទៅជីកដងទឹកជីកបលៃឬក៏យកទៅចែកអំណោយឲ្យប្រជាពលរដ្ឋនឹងមិនបានស្រុកផងនឹងអស់លុយនឹងហើយតើយើងគិតធ្វើម៉េចពីគិតពីផ្ទះទៀតជំនុំគ្នាទៅទៅថាយើងនឹងជួយប្រជាពលរដ្ឋតាមរបៀបដូចជាអញ្ចឹងជ្រូកអញ្ចឹងមាន់អញ្ចឹងទាដាំបលៃអញ្ចឹងត្រីអីចឹងទៅហ្នឹងណាតាមរបៀបវិទ្យាសាស្ត្រថ្មីដែលគេស្រាវជ្រាវអំពីវិធីដាំវិធីចិញ្ចឹមតាមរបៀបទំនើបអីចឹងទៅប៉ុន្តែប្រជាពលរដ្ឋយើងអត់ទាន់មានជំនាញខាងហ្នឹងទេដូច្នេះព្រួយតាមពីគំនិតចង់ជួយប្រជាពលរដ្ឋគេចាប់បានថាទី1ត្រូវហៅប្រជាពលរដ្ឋមករៀនសូត្រអំពីបញ្ហាហ្នឹងហើយឥឡូវឧបសគ្គនៃការមិនចូលរួមបងប្អូនចាំពិចារណាមើលថាតើវានឹងមានផលពិបាកយ៉ាងណាពេលណាគេគិតអញ្ចឹងហើយគេចាប់បានចុះទៅជួបប្រជាពលរដ្ឋដើម្បីប្រមូលប្រជាពលរដ្ឋយកមកស្ដាប់ដើម្បីឲ្យគាត់រៀនសូត្រអំពីគំនិតទស្សនៈហ្នឹងការមិនចូលរួមប្រជាពលរដ្ឋគាត់សួរថាអូទៅប្រជុំហ្នឹងឲ្យលុយអត់បើអត់ទៅអត់ឲ្យលុយអត់ទៅប្រជុំនេះអ្នកដែលជួយហ្នឹងចាប់បានខកចិត្តពីលើកទី1ចាប់បានខកចិត្តពីលើកទី1ដល់មិនឃើញអឺបើយើងចង់ជួយប្រជាពលរដ្ឋនេះហើយគឺជាប្រជាពលរដ្ឋយើងប្រជាពលរដ្ឋយើងគឺបែបហ្នឹងឥឡូវគិតថាធ្វើម៉េចបើសិនជាយើងមិនជួយគាត់ទេយើងមិនតាមគាត់ទេគាត់អត់មកស្ដាប់យើងគាត់មិនដឹងថាយើងមានបំណងល្អអីជាមួយគាត់ហោះឥឡូវឲ្យគាត់ម្នាក់2-3ដុល្លារទៅដើម្បីឲ្យគាត់មកដើម្បីឲ្យគាត់តាមមកស្ដាប់យើងណាពេលណាឲ្យមកដុល្លារ2ដុល្លារ3ដុល្លារហ្នឹងគាត់ឡើងចាស់គាត់ថាគាត់ហ្នឹងអស់ចាស់គាត់ហ្នឹងត្រូវបានទីឲ្យតម្លៃឲ្យអីអញ្ចឹងណាគាត់មិនយល់ពីបំណងល្អរបស់យើងប៉ុន្តែយើងយល់ថានេះជាជំនឿចិត្តរបស់យើងយើងហៅមកស្ដាប់ពេលយើងបង្រៀនឲ្យគាត់សពគ្រប់អស់ហើយថាគាត់ទៅបង្រៀនទៅរៀនចេះទៅរៀនចោះពីចិញ្ចឹមត្រីរៀនមិនវិធីចិញ្ចឹមសត្វរៀនមិនវិធីតាមបលែរៀនមិនហើយយកទៅលក់ឯណាភូមិនេះត្រូវដាំស្អីដើម្បីដោះដូរជាមួយភូមិថ្មីអីទៀតគាត់គិតដូចស្រាប់គ្រប់ហើយគាត់ថាបង្រៀនហើយបើអត់ឲ្យទុនខ្ចីផងហើយចង់បានអីមកដាំទៅយើងគាត់ឲ្យទោសយើងទៀតអញ្ចឹងប៉ុន្តែនឹងប្រជាប្រដ្ឋយើងយើងនឹកឃើញចឹងថាឥឡូវក៏យើងថាឥឡូវមានដីមានអីដាក់ប្រចាំមកខ្ញុំឲ្យលុយខ្ចីប៉ុន្តែខ្ញុំអត់យកការទេខ្ញុំគាត់ខ្ញុំឲ្យលុយតែអឺបើថាជួយត្មងតោះមិនបាច់ធ្វើអីទេអានឹងគាត់ចូលរួមហ្នឹងជួយត្មងតោះមិនបាច់ទេបើថាចង់ជួយអញ្ចឹងបើថាមិនជួយអញ្ចឹងទេគ្មានចាំបាច់ជួយមិនបាច់អីទេបើថាអញ្ចឹងតរ៉ាចង់ឲ្យខ្ចីមក
យើងតាមគាត់ទៀតចាំមើលផលនៃការមិនចូលរួមវានឹងកើតស្អីឡើងហើយសួរថាអ្នកជួយនឹងរលាយខ្លួនដែរឬអត់ហើយសួរថាទីបំផុតនឹងបានផលឬអត់បើគ្មានការចូលរួមយើងនឹងឃើញថាអញ្ចឹងក៏អញ្ចឹងទៅចុះគាត់ថាផ្ដិតមេដៃមកផ្ដិតមេដៃឲ្យមកមិនបាច់ដាក់ស្រែដាក់ភ្លឺអីទេអញ្ចឹងផ្ដិតមេដៃឲ្យអញ្ចឹងទៅភូមិនេះអញ្ចឹងនោះទៅភូមិនោះអញ្ចឹងនោះទៅអញ្ចឹងទៅណាដាំដំណាំនេះនោះអីអញ្ចឹងទៅដល់តែពេលយើងប្រាប់ឧទាហរណ៍ថាត្រីយើងប្រាប់ថាអ្នកត្រីវាត្រូវបាចកបោនៅជាន់ទី1វាចាក់ស្ដារបឹងត្រូវបាចកបោដើម្បីឲ្យកើតឡុងតុងប្រហែលខែក្រោយមកត្រូវបាចជីអេរេដើម្បីឲ្យទឹកវាត្រជាក់ហើយទឹកវាថ្លាហើយមើលទឹកផងបើស្ងាត់ទីទឹកនឹងវាឡើងកបោវាឡើងខាប់អត់ថ្លាទេត្រីឲ្យមានអុកស៊ីហ្សែនអីអីអញ្ចឹងណាយើងប្រាប់អញ្ចឹងទៅហ៎ដាំអានេះត្រូវធ្វើម៉េចឲ្យដាក់វិជីរបៀបម៉េចអីយើងប្រាប់គាត់អញ្ចឹងគាត់យកទៅដាំពីមួយខែក្រោយមកយើងចុះទៅមើលគាត់អង្គុយលេងបៀត្រេតនៅហ្នឹងគាត់លេងគុលលេងបៀឲ្យជុំគ្នាហ្នឹងអាភ្លៀងមកអាមិនបាច់ក៏បោយើងចុះទៅមើលតាពាំងមួយមួយសតតែអត់មានបាច់ធ្វើអីតាមចិត្តពួកថាយើងចង់ចុះទៅជួយនឹងទៀតយើងចង់ចុះទៅជួយបាច់ក៏បោបាច់ឲ្យទៀតថាទៅអត់រួចថាទៅអត់រួចហ្មងប្រពុតថាមេត្តាក៏ត្រូវតែមានបញ្ញាជួយដល់របៀបហ្នឹងជួយអត់រួចបើស្មោះថាគេយើងត្រូវតែជួយអត់រួចប្រពុតថាជួយមិនរួចទេបុគ្គលដែលមិនជួយខ្លួនឯងយើងចង់ជួយអញ្ចឹងចង់ជួយជាងអ្នកដែលបន្ទោសយើងថាមិនក៏មិនជួយឲ្យរួចអ្នកដែលថាមិនជួយឲ្យរួចនោះអត់មានចង់ទៅជួយទេថាយើងចង់ទៅជួយនោះគេបន្ទោសយើងទៀតត្រូវដឹងថាធម្មជាតិនៃអ្នកធ្វើត្រូវតែបានគេបន្ទោសអញ្ចឹងជារឿងធម្មតាប៉ុន្តែសួរថាកម្រិតបើយើងចង់ជួយដល់កម្រិតហ្នឹងសួរទៅរួចទេអត់ទៅរួចពីព្រោះអីវាគ្មានការចូលរួមអញ្ចឹងអ្នកដែលត្រូវជួយត្រូវពិនិត្យមើលថាតើទង្វើរបស់ខ្លួនហ្នឹងវាយ៉ាងម៉េចបានជាគ្មានការចូលរួមត្រូវឆែកឆេរមុនដំបូងមុននឹងបន្ទោសដល់គាត់យើងត្រូវមានកម្រិតបន្ទោសខ្លួនឯងដើម្បីព្យាបាលជំងឺសង្គមអាជីវកម្មខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងខ្លួនខ្ញុំបាននឹកឃើញថាខ្ញុំមិនអាចទៅផ្លាស់ប្ដូរនយោបាយបានទេថាឲ្យគេមកស្នេហាជាតិខ្ញុំមានតែការផ្លាស់ប្ដូរផ្នត់គំនិតរបស់ប្រជាប្រដ្ឋទេហើយដើម្បីឲ្យដូចខ្ញុំធ្លាប់និយាយចឹងថាបើប្រជាប្រដ្ឋគាត់ប្រើជីគីមីហើយអ្នកលោកជីគីមីគេលោកជីគីមីយើងបាយគេមិនបាត់ទេតែបើយើងណាជាយើងពង្រៀនប្រជាប្រដ្ឋយើងឲ្យស្គាល់អត្ថប្រយោជន៍នៃជីអ៊ីអឹមឬក៏ជីកំប៉ុស្តជីធម្មជាតិហ្នឹងពេលហ្នឹងហើយប្រាប់វិធីដែលគាត់ធ្វើពេលហ្នឹងទីផ្សារជាទីផ្សារអញ្ចឹងអ្នកលោកជីគីមីគេជប់លោកហើយប៉ិនយើងក៏មានរួចឆ្នាំដែរណាពីព្រោះអ្នកលោកជីគីមីគេដាច់ផលប្រយោជន៍គេហើយរឿងបែបហ្នឹងកើតតាំងពីជំនាន់ពុទ្ធណាពុទ្ធទេសនាលែងឲ្យជឿលែងអបិយជំនឿហ្នឹងពួកអ្នកខ្វែងលៀបក្នុងអបិយជំនឿគេខឹងដេញបាយពុទ្ធអីចឹងដោយឲ្យយើងអញ្ចឹងដូចតែយើងអញ្ចឹងប៉ិនយើងថារឿងអ្នកជួយជាតិគឺត្រូវតែគិតពីបញ្ហាហ្នឹងហើយខ្ញុំបានទៅនឹកឃើញថាអញ្ចឹងបើដូទស្សនៈដូអីចឹងផ្សាយនៅប៉ុស្តិ៍សបុកឃុំពួកអ្នកគេស្វែងលៀបហ្នឹងគេដេញពីសបុកមុំពេញហ្នឹងក្នុងគណៈបកសំស៊ីប៉ិនខ្ញុំមិនតូចចិត្តអីទេរឿងហ្នឹងខ្ញុំមកផ្សាយខ្ញុំប្រើពាក្យថាល្ខោនល្អហើយទៅលេងនៅឯណាក៏បានដែរមកលេងអូរ៉ាខ្ញុំខ្លាចដែរមកលេងនៅប៉ុស90ទៀតឥឡូវក៏វាមានបញ្ហានៅប៉ុសនឹងទៀតវានៅប៉ុសបាត់ដបងអីទាំងរាវឆានតែខ្ញុំមិនចុះចាញ់ទេជារឿងធម្មតារឿងអញ្ចឹងខ្ញុំនិយាយពីការចូលរួមរបស់ប្រជាប្រដ្ឋវិញខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំចុះទៅតាមភូមិតាមឃុំដើម្បីពិនិត្យមើលថាតើការផ្សាយរ៉ាឌីយ៉ូប្រជាប្រដ្ឋបានដល់ប្រមាណគាត់ឃើញតែយើងចុះទៅហ្នឹងគាត់ថាអូយើងផែបានផលប្រយោជន៍អីពីគំនិតហ្នឹងហ្នឹងគាត់គិតអញ្ចឹងខ្ញុំនឹកឃើញពេលខ្លះទៅចិត្តខ្លួនឯងដែរប៉ិននឹកឃើញថាជាអ្នកដោះស្រាយទៅហើយយើងត្រូវដឹងថានេះជាបញ្ហាមិនគិតទេគាត់ថាអត់មានរ៉ាឌីយ៉ូផងបានឯស្ដាប់ខ្ញុំនឹកឃើញថាមានលុយមានកាក់អីបន្តិចទួនក៏ចៃរ៉ាឌីយ៉ូទៅតាមបទភាពទៅបើគិតមែនតើបើគ្មានការចូលរួមពេញទៅប្រទេសទៅអត់រួចយើងចៃប៉ុណ្ណាក៏ដែរអត់ទៅរួចទេហើយខ្ញុំក៏ចៃរ៉ាឌីយ៉ូទៅតាមភូមិខ្លះខ្ញុំចៃរ៉ាឌីយ៉ូទៅអញ្ចឹងទៅណាដល់2 3ខែក្រោយទៅខ្ញុំចុះទៅមើលចាំខ្ញុំឃើញរ៉ាឌីយ៉ូចងជួរនៅក្នុងលើនោះខ្ញុំសួរគាត់ថាមិនបានអត់ស្ដាប់រ៉ាឌីយ៉ូអូយតែមានថ្មតែមានអីផងខ្ជិលហ៎មិនចង់មកស្ដាប់ឲ្យថ្មមកខ្ញុំថាបើគ្មានការចូលរួមទៅអត់រួចប្រជាប្រដ្ឋយើងដល់កម្រិតនឹងហើយ
ហើយគាត់ថាឲ្យតែរឹកឲ្យតែឲ្យណាឲ្យតែយល់មកហើយដល់បើញាក់នឹងចង់ស្វែងយើងវិញអូយឲ្យតែឲ្យលុយមកឲ្យលុយមកខ្ញុំដើរកេះហើយបើយើងរត់ស្ដាប់បញ្យូនអញ្ចឹងដល់តែពេលខ្ញុំបាត់ប្រាក់មួយខ្ញុំដើរប្រាក់មានដៃភូមិណាដែលមានការទាររញោច្រើនហើយឲ្យលុយចាំខ្ញុំដើរធ្វើកេះបើយើងរត់ហ្នឹងប្រាក់មានដៃអត់បានទេភូមិហ្នឹងគាត់អត់មានអ្នកស្ដាប់ផងចំពោះភូមិខ្លះដែលអត់ដែលទារវិញថាក្មួយអើយឲ្យតែកសែតមកថតជាកសែតមកពីភូមិមានអ្នកខ្លះអត់មានរយោទេទាល់តែពូទាល់គេទាំងអស់គ្នាចុះចាក់កសែតតាមភូមិមួយពូដើមទៀតនិយាយពីភូមិមួយមួយផ្ដិតបានរាប់រយពីពូប្រជាប្រដ្ឋគាត់យល់អញ្ចឹងមកខ្ញុំចាក់ដើមគិតឡើងវិញថាតើគាត់ប្រជាប្រដ្ឋយ៉ាងម៉េចដើម្បីឲ្យបានការចូលរួមបើគ្មានការចូលរួមទេសូម្បីតែធ្វើក្នុងការជួយគាត់នឹងជួយអត់ទួយពីពូគ្មានតម្លៃនៃការចូលរួមត្រង់ចំណុចហ្នឹងបងប្អូនយកទៅពិចារណាខ្លួនឯងមើលទៅតើតើបងប្អូនគួរចូលរួមយ៉ាងណាខ្លះដោយលើពូស្បៃវែងគាត់មានប្រសាសន៍ថាឲ្យអង្គការនឹងជំរុញឲ្យមានការចូលរួមខ្ញុំពិតជាធ្វើកិច្ចការរបស់ខ្ញុំហើយក៏ប៉ុន្តែពលរដ្ឋក៏ត្រូវតែធ្វើកិច្ចការរបស់ប្រជាពលរដ្ឋដែរសូម្បីតែអ្នកទេចូលយ៉ាងតិចណាស់ក៏ត្រូវតែទេចូលយ៉ាងតិចណាស់ក៏ត្រូវតែស្ដាប់យ៉ាងហោចណាស់ក៏ត្រូវតែកេះគេឲ្យបានស្ដាប់ផងនេះជាការចូលរួមមួយហើយបើថាណាជាគ្មានការចូលរួមបើយើងធ្វើមិនដល់កម្រិតនឹងទេតម្លៃនៃពាក្យមួយដែលគេធ្លាប់ប្រាប់ខ្ញុំហើយខ្ញុំថាខ្ញុំនឹងជំនះឲ្យបានណាគេថាយើងមិនអាចធ្វើកិច្ចការនឹងបានទេខ្ញុំសួរថាកិច្ចការនឹងត្រឹមត្រូវអត់ដែលធ្វើប្រព័ន្ធមិនថាវាត្រឹមត្រូវហើយប៉ុន្តែប្រជាប្រដ្ឋយើងល្ងងរកតែលុយអញ្ចឹងគ្មានទៅធ្វើអីចេញទេវាស្នាឯងដឹងហ្នឹងមានលុយគុំសុខបីតែមនុស្សខ្មោចក៏ទិញយកមកកិនម្សៅបានដែរគេនិយាយពាក្យហ្នឹងគេថាចុះសុំបីតែប្រជាប្រដ្ឋខ្មែរយើងល្ងងយ៉ាងនេះហើយឃ្លានយ៉ាងនេះឬអីដែរស្នាឯងទៅធ្វើឈ្នះលុយបបិកិតទៅនឹងវិញខ្ញុំថាតើខ្ញុំរិះរោមមតិយោបាយណាដើម្បីឲ្យប្រជាពលរដ្ឋគាត់យល់អ្នកអំណាចកាន់ក្នុងដៃគាត់ក្នុងដៃសោះនេះហើយគាត់សម្រាប់ចិត្តថាតើត្រូវយកអំណាចឬហុចទៅឲ្យគេបើសិនណាជាគាត់ហុចទៅឲ្យទៀតគេទៅទៀតនឹងសួរថាប្រអិនណាជួយប្រអងឈ្នះប្រអងយ៉ាងហ្នឹងប្រអិនជួយក៏មិនឈ្នះដែរគ្មានទេវតាណាអាចជួយប្រអងឈ្នះទេសួរខ្ញុំតូចចិត្តខ្ញុំបានបំពេញកាតព្វកិច្ចអស់ហើយអញ្ចឹងបានខ្ញុំគួរគិតថាតើគួរលើកប្រធានបទស្អីខ្លះយកមកឆ្កឹះឆ្កៀលដើម្បីចាក់ឫសដើម្បីដូចដកថ្មិញមួយអញ្ចឹងណាដើម្បីដកថ្មិញបានទាល់តែចាក់ឫសពីជុំវិញពីចេះពីចុះដើម្បីជួយសង្គ្រោះប្រជាប្រដ្ឋខ្មែរជាទស្សនៈរបស់ខ្ញុំដំបូងដៃបំផុតគឺប្រជាប្រដ្ឋត្រូវបើកទ្វារចំហខួរក្បាលថឹងសិនថាការស្ដាប់ទាំងឡាយការស្ដាប់ណាក៏ដោយស្ដាប់បញ្ជូននេះយូរនោះទាំងអស់គឺជាការរៀនសូត្រការរៀនសូត្រមួយគឺជាផ្នែកនៃការរៀនសូត្រមួយបើបងប្អូនយល់ថាស្ដាប់អត់បានស៊ីដូចខ្ញុំមិញអញ្ចឹងខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងអញ្ចឹងខ្ញុំលើកឧទាហរណ៍មិញអញ្ចឹងអ្នកសកម្មជនរបស់ខ្ញុំនៅតាមខេត្តហ្នឹងគាត់ទេលហូនមកខ្ញុំថាអូលោកប្រធានខ្ញុំនឹកលោកប្រធាននឹកលោកអីណាខ្ញុំថាម៉ោងស្មើហ្នឹងលោកអត់ស្ដាប់រយោទេម៉ោង6ទៅម៉ោង8ទៅម៉ោងអមម៉ោងទៅលោកប្រធានផ្សាយស្មើណាផ្សាយស្មើណាមនុស្សមកទឹកជួបគ្នាម្ដងខ្ញុំប្រាប់ចឹងរាល់ថ្ងៃថាកម្មវិធីផ្សាយចេះផ្សាយចុះលោកភិនផ្សាយម៉ោងប្រហែលថាងអបិបអិនមិនអិននឹងសត្វជាកម្មជនផងហើយចុះមកតាប្រជាបរតនឹងហើយបានគេមើលងារយើងគេថាបើមានលុយយកទៅទិញឲ្យខ្មោចយកមកកិនម្សៅក៏បានដែរអានឹងគេមើលងារយើងពោះតែយើងចឹងបាទហើយនឹងសត្វអ្នកដែលថាជាតំណាងឲ្យប្រជាបរតនៅឆ្នាក់មូលដ្ឋានផងចឹងបានខ្ញុំធ្វើនយោបាយម្ដងហើយខ្ញុំថាគ្មានទៅចង់ហៅសកម្មជនអីមកច្រើនពេកទេបើសកម្មជននឹងឆ្មាក់ចិត្តមកទើបមានតម្លៃបើសកម្មជនទិញមកម្ដងណាក៏រត់ទៅលុយនឹងដោយគណៈពាក្យគណៈបកគេផ្សេងផ្សេងសកម្មជនឬរស់ស៊ី
ព្រោះស៊ីធ្វើនយោបាយតែហ្នឹងឲ្យតែមានលុយមកគឺថាឲ្យធ្វើមកសតឲ្យជាខ្មៅគាត់ទៅឃោសនាអញ្ចឹងបានគេទៅឃោសនាគេថាណាបើខ្ញុំជាប់ឆ្នោតធ្វើមិនឲ្យតែជាប់ឆ្នោតឃុំហ្នឹងឲ្យម៉ូតូមួយឲ្យអីមួយសួរប្រជាពលរដ្ឋគាត់ទៅចែករំលែកផលទាំងអស់ហ្នឹងគាត់ថាបានបន្តិចបន្តួចមកអីអីនិយាយដែរទៅតែពេលទីបំផុតខ្ញុំមើលទៅដូចប្រជាពលរដ្ឋជោគពេជ្រទាំងទាំងកឡោទាំងកឡោពីលើផ្ទះទៅទៅដូរយកស្រូវខ្ញុំរឿនតាមធំថាប្រជាពលរដ្ឋខ្មែរដល់កំណត់អីចាប៉ុន្តែខ្ញុំក៏ទៅសើទឹកចិត្តស្នេហាជាតិនិងទឹកចិត្តយល់របស់យុវជនពុកម៉ែបងប្អូនមួយចំនួនធំដែលទូរស័ព្ទមកខ្ញុំថាក្មួយអើយកូនអើយអាឡែងយល់ហើយនឹកឃើញហើយចេះហើយដឹងហើយហើយខ្ញុំបានទន្ទិញរត់យោចែកខាងនេះផងតោះផងនៅក្នុងភូមិខ្ញុំខ្ញុំកេះអ្នកនេះស្ដាប់អនុស្សាវរីយ៍ខ្ញុំចង់សាកល្បងមើលអ្នកដំដែលស្គាល់គ្នាផងឲ្យតដាក់ទៅព្រឹកមានដៃបាត់បានទាំងរយបានខ្ញុំថានេះតម្លៃនៃការចូលរួមហើយបើប្រើការទិញដូរហើយទៅអត់រួយកន្លែងហ្នឹងបានខ្ញុំប្រាប់ថាអត់ទិញទេពីព្រោះអីពីព្រោះជារឿងទាំងអស់គ្នាកិច្ចការដែលខ្ញុំត្រូវធ្វើគឺកិច្ចការធ្វើមិនឲ្យប្រជាពលរដ្ឋចូលរួមអាហ្នឹងគឺជាកិច្ចការរបស់ខ្ញុំមានជាអាចដូចថាខ្ញុំត្រូវសម្អាតចិត្តរបស់ខ្ញុំឲ្យបរិសុទ្ធដើម្បីអីដើម្បីឲ្យដំណោះស្រាយនោះជាដំណោះស្រាយពិតប្រាកដពេលណាដំណោះស្រាយមិនពិតប្រាកដទៅទោះបីជាប្រជាពលរដ្ឋបាត់ចូលរួមនៅក្នុងជំហានដំបូងយូរទៅប្រជាពលរដ្ឋគាត់ដឹងពេលណាទៅជែកគ្នាយូរប្រជាពលរដ្ឋគាត់ដឹងនឹងបាត់ការចូលរួមហើយអញ្ចឹងដំណោះស្រាយនេះគឺជាដំណោះស្រាយដែលជាផលប្រយោជន៍ទាំងអស់គ្នាចាំបាច់ត្រូវតែមានលក្ខខណ្ឌទី1ហ្នឹងដើម្បីឲ្យផលប្រយោជន៍ទាំងអស់គ្នាវាតរតែយើងពិតជាមានសន្តិភាពពិតជាមានទឹកចិត្តស្នេហាជាតិពិតប្រកបមែនបានដំណោះស្រាយរបស់យើងជាដំណោះស្រាយទាំងអស់គ្នាមិនបាច់ទិញដូរទី2ត្រូវពលៀបការងារឲ្យច្បាស់ហ្មងនិយាយឲ្យទាំងអស់គ្នាហ្មងទៅតាមទឹកជូកូននិយាយប៉ុណ្ណឹងអីប៉ុណ្ណឹងដើម្បីឲ្យនិយាយតែប៉ុណ្ណឹងអត់មានការផ្លាស់ប្ដូរទាល់តែនិយាយការពិតបើនិយាយការពុះកុហកមានថ្ងៃក្រោយភ្លេចហ៎ថ្ងៃក្រោយភ្លេចទៅវាជន់ដានជន់អីគ្នាអញ្ចឹងហ៎អញ្ចឹងត្រូវពលៀបកិច្ចការនឹងឲ្យពេញដំណឹងធ្វើឲ្យមានការសួរដេញដោលដេញដោលសួរដេញដោលអញ្ចឹងបានខ្ញុំថារួមគិតតែហ្នឹងសួរដេញដោលលើទស្សនៈរបស់យើងហ្នឹងតើវាជាទស្សនៈត្រឹមត្រូវអត់តើជាមានផលប្រយោជន៍សម្រាប់យើងបងប្អូនបងបើគ្មានទេគឺកុំទៅសូមបីតែម៉ែដោយឪដោយបងប្អូនដោយអ្នកទាំងអស់គ្នាដែលចូលរួមធ្វើកិច្ចការហ្នឹងសូមប្រើទស្សនៈហ្នឹងគឺថាពន្យល់គាត់ឲ្យយល់គឺកុំហៅគាត់ថាបោះឆ្នោតឲ្យខ្ញុំមកពីព្រោះអ្នកជាម៉ែខ្ញុំជាបងខ្ញុំជាប្អូនខ្ញុំគ្មានការចូលរួមគ្មានតម្លៃទេយើងក្នុងកៅភ្នែកអ្នកដែលមិនយល់អ្នកស្មារតីជាតិនិងជនក្បត់ជាតិមានតម្លៃស្មើគ្នាក្នុងកៅភ្នែកអ្នកមិនយល់មាសនឹងដុំកលៃមានតម្លៃស្មើគ្នាយើងនិងអ្នកដែលប្រឡប់ប្រជាប្រដ្ឋដូចតែគ្នាអញ្ចឹងដើម្បីឲ្យគាត់ស្គាល់តម្លៃរបស់យើងហើយឲ្យគាត់មានការចូលរួមវាទាល់តែគាត់យល់ពីយើងអញ្ចឹងកិច្ចការដែលធ្វើឲ្យគាត់យល់ជាកិច្ចការចំបងបំផុតអ្នកដែលនិយាយថាមានទេពកោសលបើថ្ងៃទីគ្មានទេពកោសលទេគាត់ទំថតទីកន្លែងទៅតែចាស់យកទៅអីចឹងទៅពួកយើងនិយាយអត់បានហើយយើងចាំគូលធំធំដើម្បីធ្វើម៉េចធ្វើម៉េចឲ្យប្រជាប្រដ្ឋយើងក្នុងស្ថានភាពគាត់ជាមនុស្សដែលមានចំណេះដឹងតិចតួចហ្នឹងគាត់ស្ដាប់ទៅងាយយល់អញ្ចឹងបានខ្ញុំសង្ខេបតួប្រជាធិបតេយ្យឲ្យខ្លីពីពលរដ្ឋមាសអញ្ចឹងបើយើងមើលពណ៌បើយើងមើលចំនួនទៅមិនរួចតែបើយើងប្រមូលដុំមាសទៅបោះចូលទៅជាចំណុចតែមួយគាត់ដែលកន្លែងធ្វើមិនបានដូចគ្នាជាមួយនឹងប្រជាធិបតេយ្យបើគេនិយាយថាគេប្រជាធិបតេយ្យហើយយើងថាយើងជាជនប្រជាធិបតេយ្យដូចគ្នានៅពេលដែលប្រជាប្រដ្ឋមិនដឹងថាអ្វីទៅជាប្រជាធិបតេយ្យគាត់តែមានទឹកធ្វើតែមានសាលាពង្រៀនគេថាមានសាលារៀនហើយថាយើងថា
អត់ប្រាក់ខែយើងគេថាមានមន្ទីរពេទ្យហើយយើងថាមកអត់មានឆ្នាំពេទ្យដូចមានឆ្នាំពេទ្យតាមវិជាតុបតៃចប់លេងរៀនអស់ហើយអញ្ចឹងបានខ្ញុំសង្ខេបអាចំណុចសំខាន់របស់វិជាតុបតៃគឺថាបោះដោយរៀនរួចទម្លាក់វិញដោយរៀនបងប្អូនយើងទៅសួរជាចំណុចសំខាន់របស់វិជាតុបតៃតើប្រទេសណាហើយតើគណៈបកណាគេធ្វើបងប្អូនដឹងហើយនៅក្នុងស្រុកអាមេរិកនៅតំបន់ដៃក៏មានវិបត្តិវិជាតុបតៃដូចគ្នាអញ្ចឹងណាអញ្ចឹងបានអាប់រ៉ាហាំលីនកិនគាត់សង្ខេបខ្លីគំឲ្យវិជាតុបតៃវិញគឺថាការចេញពីរៀនរបស់រៀនដើម្បីរៀនការចេញពីរៀនមានន័យថាបោះឆ្នោតបោះឆ្នោតចេញពីរៀនរបស់រៀនមានន័យថារៀនយកទៅប្រើស្មារណាក៏បានដែរដើម្បីរៀនមានន័យថារៀនប្រើដើម្បីរៀនដូចទីឯកឧត្តមនេះមានចឹងអង្គហើយទេតែបើសិនណាជាគាត់អត់ដាក់ហើយគឺខាងផ្នែកគាត់គេដឹងពួកបីនេះតាមអីឲ្យយើងហឹងលើស្ដេចពួកបីវាគិតមកដឹងទៅរចង់ណាហ្នឹងមួយទៀតហើយមួយទៀតតើតាមខ្ញុំដាទៅហៅឥឡូវនេះដោយសារទូរស័ព្ទបានដាច់ទៅវិញហើយសូមទទួលទូរស័ព្ទអ្នកទៀតហៅហៅបាទជំរាបសួរទូរស័ព្ទទូរស័ព្ទមកពីខាងណាអាចជម្រាបឈ្មោះនឹងទីកន្លែងបានបាទខ្ញុំជុំណាទូរស័ព្ទពីភ្នំទៅបងខ្ញុំឈ្មោះគុំត្រេងប៊ុនស្រេងបាទហៅទូរស័ព្ទពីបាភ្នំបាទបាទនៅស្រុកបាភ្នំព្រោះអីខ្ញុំបានស្ដាប់នៅធានបតដល់បងខាងនៃខ្មិនក៏បានលើកមានប្រកាសឡើងមកពលាញហើយខ្ញុំឯកភាពក៏យល់ព្រមតាមលោកយើបងប្អូននៅឆ្លាតទៅចូលទៅអញ្ចឹងក៏ដូចថាមានការរំភើបនៅក្នុងចិត្តរបស់ខ្ញុំមកជាពិសេសនៅក្នុងភូមិរបស់ខ្ញុំនោះគឺមានប្រជាពលរដ្ឋច្រើនមកដែលបានស្ដាប់នៅរាជយោពុកកៅសំណោះហើយណាជាពិសេសទៅទៀតនោះណាមានប្រជាជនមួយចំនួនដែលគាត់នឹងឆ្លងហងគាត់ចង់សួរថាតើមើលធ្វើវិជាធម៌តៃតើបានប្រយោជន៍អីដល់វិជាពលរដ្ឋចឹងហើយក៏មកបងនេះខ្ញុំបកប្រែរឿងនឹងមួយបាទហើយម្យ៉ាងទៀតនោះខ្ញុំសូមអំពាវនាវដល់បងប្អូនវិជាពលរដ្ឋទាំងអស់ដើម្បីជួយបាទតែនៅប្រព័ន្ធសមាមាត្រនោះឲ្យមកខ្លាចមកជាឯកតនាមវិញបាទវិញបោះឆ្នោតដោយរៀបសម្លាក់ដោយរៀបបាទបើដូច្នេះហើយបានជាខ្ញុំនឹងក៏ចេះតែស្ទៀងស្ដាប់រាល់ថ្ងៃហើយជាពិសេសជាពលរដ្ឋនៅខាងប្រព័ន្ធភ្នំនោះក៏ស្ដាប់ច្រើនណាស់បងក៏ស្ដាប់នៅរែងបោះនោះហើយក៏គាត់បានចេះតែខ្លះទៅឆ្ងល់ដែរឆ្ងល់ទូថាហេយ៉ាងម៉េចទេម្ល៉េះជាសង្ឃតៃតើមានបានណាយទៅលើកណាអីលក្ខណាលក្ខណៈមិនទាន់បានយល់ដូចជាខ្ញុំក៏មិនទាន់បានយល់ច្បាស់ល្អដែរតែចឹងហើយបានខ្ញុំចាសុំសួរទៅបងនេះមុនហ្នឹងមកចំណុចហ្នឹងបាទហើយជាពិសេសដល់ចុងក្រោយគឺខ្ញុំសូមជម្រាបដល់ពជាពលរដ្ឋទាំងអស់ដើម្បីជួយគ្នាបាទជួយគ្នាកុំឲ្យដល់គាត់ធ្វើតែម្នាក់គាត់ក៏ធ្វើម្ដងតែការវិញណាពជាសុខតៃហ្នឹងដើម្បីគាត់ឆ្លោតដោយរៀបទម្លាក់ដោយរៀបហ្នឹងបាទបាទដូច្នេះហើយសូមជួយទាំងអស់គ្នាមិនថាភូមិនេះភូមិនោះស្រុកបាទភ្នំស្រុកព្រៃវែងស្រុកទីធំក៏ដល់ហើយទេបាទតើរួមគ្នាទាំងអស់គ្នាបាទរួមដៃគ្នាអញ្ចឹងបានយើងយកប្រព័ន្ធឯកតនាមនឹងបានបាទបាទដូច្នេះហើយសូមបងប្អូនទាំងអស់មេត្តាជួយបាទអានេះខ្ញុំគាត់នៅថាតែប៉ុណ្្នឹងទេតែបើអញ្ចឹងហើយណាខ្ញុំហៅគ្មានជាបល់អីវេឆ្ងាយណាមានតែប៉ុណ្្នឹងបងសូមអរគុណណាបងបាទសូមអរគុណលោកផ្សេងដែលបានហើយទូរស័ព្ទមកពីស្រុកបាភ្នំខេត្តជីវែងហើយខ្ញុំក៏ចង់ជម្រាបជូនចំពោះលោកដែលបានហៅទូរស័ព្ទមកពីបឹងខ្ចានៅក្នុងទឹកដីខេត្តកណ្ដាលតើតើនឹងសួរដល់កិច្ចការការងារមួយចំនួនរបស់អង្គការបណ្ដុះបណ្ដាលអភិវឌ្ឍន៍ហើយខ្ញុំក៏បានស្ដាប់មិនអស់ដែរខ្ញុំ
ការទទួលសម្លេងកាសនៅនឹងក្នុងទេជៈហ្នឹងគឺវាមានដាច់មកកណ្ដាលដំបូងប៉ុន្តែខ្ញុំបានចាប់ដើមថាត្រង់ចំណុចមួយក៏សួរថាតើអង្គការនឹងអភិវឌ្ឍរបៀបម៉េចខ្ញុំធ្លាប់ជម្រាបជូនបងប្អូនប្រិយមិត្តដែលបានស្ដាប់កម្មវិធីផ្សាយរបស់អង្គការបណ្ដុះបណ្ដាលនឹងអភិវឌ្ឍជាច្រើនដងកន្លងមកហើយថាអង្គការបណ្ដុះបណ្ដាលនឹងអភិវឌ្ឍមានភារកិច្ចនឹងទិសដៅលើកិច្ចការងាររបស់ខ្លួនគឺចំណុច3សំខាន់គឺអង្គការបានអប់រំប្រជាពលរដ្ឋអំពីគោលការណ៍នៃប្រជាធិបតេយ្យអប់រំឲ្យស្គាល់ថាអ្វីទៅដែលប្រជាធិបតេយ្យហើយកាតព្វកិច្ចនឹងប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យនឹងត្រូវធ្វើយ៉ាងដូចម្ដេចដូចជាកិច្ចវិភាសាកំពុងតែធ្វើការផ្សាយបន្តផ្ទាល់នេះគឺយើងនិយាយពីតម្លៃនិងផលប្រយោជន៍នៃការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យនេះជាឧទាហរណ៍ជាក់ស្ដែងមួយដែលយើងដែលលោកបានសួរថាតើយើងការអភិវឌ្ឍនេះរៀបយ៉ាងម៉េចទី1ទី2ទៀតគឺយើងចង់អប់រំដល់បងប្អូនប្រជាពលរដ្ឋតាក់ទងទៅនឹងការបដិបត្តិទៅតាមព្រះពុទ្ធសាសនាគន្លងព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនេះឲ្យបានត្រឹមត្រូវព្រោះយើងឃើញជលឃើញថាបងប្អូនជាពុទ្ធបរិស័ទមួយចំនួនមានការបដិបត្តិទៅតាមព្រះពុទ្ធសាសនាផ្លូវខុសធ្វើឲ្យមានទស្សនៈភ័ន្តច្រឡំថាអ្នកដែលប្រកាន់ទៅតាមពុទ្ធសាសនាសិតជាអ្នកមន្ត្រីចម្រើនក៏ដូចជាបណ្ដាប្រទេសណាដែលប្រកាន់ទៅតាមព្រះពុទ្ធសាសនាជាប្រទេសមិនជឿនលឿននេះដែលអង្គការយើងជាយល់ឃើញថាជាការភ័ន្តច្រឡំរបស់បងប្អូនប្រជាពលរដ្ឋដែលជាពុទ្ធបរិស័ទមួយចំនួនមិនអាចបដិបត្តិបានត្រឹមត្រូវទៅតាមគន្លងរបស់5ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងនេះហើយចំណុចទី3គឺអប់រំទាក់ទងនឹងបញ្ហាសីលធម៌សង្គមព្រោះអង្គការយើងយល់ឃើញថាសីលធម៌សង្គមជាគំនិតមួយឬក៏ជាចំណុចមួយសំខាន់បំផុតសម្រាប់ដំណើរការជីវិតប្រចាំថ្ងៃរបស់មនុស្សគ្រប់រូបគឺទាក់ទងនឹងការប្រស្រ័យទាក់ទងគ្នាពីមួយទៅមួយពីបុគ្គលមួយទៅបុគ្គលមួយពីក្រុមមួយទៅក្រុមមួយពីផ្នែកមួយទៅផ្នែកមួយជៀសវាងមានការទំនាក់ទំនងនៃដំណើរការកិច្ចការងារទាំងអស់ប្រកបដោយជាចំនួនឬក៏អាចធ្វើឲ្យខាតបង់នៃប្រយោជន៍របស់ខ្លួនទើបអង្គការយើងយល់ឃើញថាយកទិសដៅនៃចំណុចទាំង3នេះយកមកធ្វើការផ្សព្វផ្សាយនិងផ្ដល់ជាគំនិតមួយចំនួនដល់បងប្អូនប្រជាពលរដ្ឋសម្រាប់ធ្វើការពិចារណានេះចំណុចទាំងអស់នេះហើយដែលមានអត្ថន័យថាអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍគឺបានន័យថាយើងជំរុញនៃគំនិតថ្មីបន្ថែមហើយយើងកែប្រែនៅភាពខ្វះខាតខ្វះចន្លោះដូចខ្ញុំបានជម្រាបខាងលើថាតកតងនឹងគោលការណ៍ប្រជាធិបតេយ្យតើប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យត្រូវធ្វើយ៉ាងម៉េចការដឹកនាំប្រទេសទៅតាមបែបប្រជាធិបតេយ្យរបៀបយ៉ាងម៉េចការបដិបត្តិទៅតាមព្រះពុទ្ធសាសនាវាមានការខុសឆ្គងរបៀបម៉េចដែលយើងបានទទួលថាការបដិបត្តិទៅតាមព្រះពុទ្ធសាសនាគឺជាគន្លងមួយដ៏ល្អប៉ុន្តែអ្នកដែលបានបដិបត្តិខុសទៅតាមព្រះពុទ្ធសាសនាអាចវាតម្លៃថាការសាសនាព្រះពុទ្ធមិនបានរីកចម្រើននេះខ្ញុំសូមជម្រាបជូនទៅលោកដែលបានហៅទូរស័ព្ទមកពីខេត្តកណ្ដាលបាទឥឡូវខ្ញុំសូមអនុញ្ញាតទទួលទូរស័ព្ទតទៀតមក Hello លោកយងបានជម្រាបសួរមក Hello ជម្រាបសួរចាបាទខ្ញុំបាទឈ្មោះហងគឹមហងមកតែពីប្រវែងទៅបងបាទថ្ងៃនេះខ្ញុំចង់ចូលរួមនៅក្នុងកម្មវិធីអង្គការបណ្ដុំដាននិងអភិវឌ្ឍន៍បងបាទបាទសូមអញ្ជើញបាទបាទអញ្ចឹងយកថាកម្មវិធីនេះមានសារៈសំខាន់ណាស់បងពីព្រោះថាការចូលរួមវាមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋយើងស្គាល់គ្នាបងបាទថាការចូលរួមគឺត្រូវតែចូលរួមទាំងអស់គ្នាពីព្រោះថាប្រជាពលរដ្ឋនៅក្នុង
សង្គមវិទ្យាក្នុងស្រ័យត្រូវតែចូលរួមនៅក្នុងនយោបាយយ៉ាងសកម្មបាទពីព្រោះថាបើស្នាដល់ប្រជាពលរដ្ឋយើងមិនបានចូលរួមក្នុងនយោបាយទេគឺគេនឹងបានដកប្រាក់យើងបន្តបន្តគ្នាទៀតបាទបើស្នាដល់យើងចូលរួមខុសគេនឹងដកប្រាក់យើងទៀតហើយបាទថាបើយើងចូលរួមអ្វីមួយដែលជាស្ថានភាពដ៏ត្រឹមត្រូវហើយប្រជាពលរដ្ឋទាំងអស់គ្នាចូលរួមដោយត្រឹមត្រូវយើងនឹងទទួលបានលទ្ធផលត្រឹមត្រូវដូច្នេះយើងត្រូវតែរួមរួមគ្នាដើម្បីថាឲ្យបាទអូខេឲ្យបានត្រឹមត្រូវទាំងអស់គ្នាដោយស្ថាប័នថាខ្ញុំយកថាស្ថានភាពក្នុងការចូលរួមមានអត្ថន័យនិងសារៈសំខាន់ណាស់ពីព្រោះថាប្រជាពលរដ្ឋទាំងអស់ត្រូវតែខិតខំដើម្បីទាមទាររដ្ឋសិទ្ធិអំណាចពីព្រោះយើងសប្តាហ៍នេះខ្ញុំតាមទស្សនៈរបស់ខ្ញុំខ្ញុំយល់ថាប្រជាពលរដ្ឋទាំងអស់បាត់បង់អំណាចតើអំណាចដែលប្រជាពលរដ្ឋកំពុងបាត់បង់នោះហាក់ដូចជាអ្នកខ្លះមើលឃើញអ្នកខ្លះមើលឃើញទៅតាមតាមរយៈខ្ញុំចង់ពន្យល់ឲ្យខ្ញុំទៅបាទ3យើងត្រូវតែគិតពិចារណាថាអំណាចរបស់យើងស្ថិតនៅត្រង់ណាអំណាចរបស់យើងទាំងអស់គ្នាគឺស្ថិតនៅក្នុងការបោះដៅរៀះឬទម្លាក់វិញដៅរៀះអំណាចនៅត្រង់ហ្នឹងបើណាបើយើងបោះដៅរៀះហើយមិនទម្លាក់វិញដៅរៀះដោយសពថ្ងៃនេះទេវិជ្ជាពលរដ្ឋមួយទាំងអស់អំណាចទាំងអស់ហ្នឹងគឺសពនមានសារលីទីណាសពនមានសារលីលីណាបាទបើណាបើយើងមិនបោះដៅខ្លួនយើងទម្លាក់វិញដៅខ្លួនយើងអំណាចទាំងអស់ហ្នឹងគឺមិនបានមកលើយើងទេអញ្ចឹងតើទៅអំណាចអើតើតែយើងបោះដៅរៀះឬទម្លាក់វិញដៅរៀះតើប្រទេសប៉ុនមានទៅដំណើរបាទចំណុចហ្នឹងហើយដែលខ្ញុំចង់បានហើយក៏ដូចជាប្រជាពលរដ្ឋមួយចំនួនដែលគាត់ចង់បានដែរបាទក៏ខ្ញុំមិនមានទៅអីវិញឆ្ងាយទេគឺចង់ក្រោយខ្ញុំសូមជំនួយអស់ទូជាជំនួយមួយទៅបងវេលខ្ញុំបាទបាទខ្ញុំគូថាតាមប្រជាពលរដ្ឋយើងតាមថ្ងៃកំពុងតែមានអារម្មណ៍អ្នកណាកំពុងមានអារម្មណ៍ខ្វាយខ្វាយក្នុងការទៅរួមក្នុងស្ថានភាពនយោបាយតាបងវេលខ្ញុំនៅពន្យល់ដោយមនុស្សដើម្បីឲ្យគាត់មានអារម្មណ៍បាទខ្ញុំឲ្យខ្វាយខ្វាយក្នុងការចូលរួមបាទពីព្រោះខ្ញុំតាមដានស្ថានភាពតាំងពីថ្ងៃទៅហើយដូចជានៅពិតខ្វាយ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 ក្នុងការចូលរួមបាទបាទខ្ញុំសូមអរគុណដល់ការតាមដានស្ដាប់របស់បងប្អូនជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសជាតិកម្ពុជាក៏ដូចជាសូមជូនពរឲ្យបងទាំងអស់មានសុខភាពល្អបាទជំរាបលាបងសូមអរគុណបាទបាទសូមអរគុណឥឡូវនេះដែលយើងពេលវេលាយើងនៅសល់តែ9នាទីទៀតហើយក៏ខ្ញុំសូមអនុញ្ញាតឲ្យលោកអុកសេរិនដើម្បីឆ្លើយនឹងសំណួរថាតើធ្វើដូចម្តេចដើម្បីឲ្យប្រជាពលរដ្ឋបានចូលរួមហើយផលប្រយោជន៍នៃការចូលរួមរបស់ប្រជាពលរដ្ឋទួលបានយ៉ាងម៉េចបាទសូមជឿសូមអរគុណបាទអញ្ចឹងតទៅនឹងសំណួររបស់លោកថាតើផលនៃការចូលរួមដូចម្តេចអញ្ចឹងត្រង់ចំណុចនេះគឺថាការចូលរួមដោយត្រឹមត្រូវហើយនឹងឲ្យរួចផុតពីការភ័យខ្លាចដូច្នេះយើងត្រូវតែមានការយល់ដឹងអំពីច្បាប់ឲ្យទូលំទូលាយបាទដើម្បីចូលរួមក្នុងការសម្រេចចិត្តធ្វើនយោបាយក្តីមិនត្រូវមានការខ្លាចក្រែងអ្វីទេជាការពិតបុគ្គលណាក៏ដោយដោយសារយើងយល់ថាប្រទេសយើងមិនទាន់មានលទ្ធិប្រជាធិបតេយ្យយើងមានការភ័យខ្លាចដូច្នេះហើយបានជាមានអង្គការបណ្ដុះបណ្ដាលធនធាននិងអភិវឌ្ឍន៍នេះខំក្រោកឈរឡើងស្រែកដើម្បីប្រកាសប្រកាសជំរាបជូនជាព័ត៌មានក្តីជាកម្លាំងប្រកបដោយកាយវិទ្យាចិត្តក្តីទាំងអស់នេះដើម្បីឲ្យចូលមកចិត្តចូលរួមហើយនិងប្រតិបត្តិត្រឹមត្រូវទៅតាមលទ្ធិប្រជាធិបតេយ្យនឹងឯង
ដើម្បីឲ្យយើងឲ្យជៀសផុតពីការភ័យពីការខ្លាចអញ្ចឹងបើសិនជាយើងយល់ត្រឹមត្រូវយើងនឹងមិនមានការភ័យខ្លាចទេអញ្ចឹងកាលណាមិនមានការភ័យខ្លាចការសម្រេចចិត្តប្រកបដោយគតិយុត្តិធម៌ការយល់ត្រឹមត្រូវនោះឯងគឺជាជំហានជោគជ័យជាជំហានត្រឹមត្រូវដែលយើងមិនមានការភ័យខ្លាចអញ្ចឹងការមិនមានការភ័យខ្លាចនោះឯងគឺជាការសម្រេចចិត្តដ៏ត្រឹមត្រូវដែលមិនមានការភ័យខ្លាចនោះឯងដែលជាការធ្វើឲ្យបានជោគជ័យត្រឹមត្រូវពិតប្រាកដប្រសិនណាបើពួកបុគ្គលណាមួយសម្រេចចិត្តអ្វីមួយដោយការបង្ខិតបង្ខំដោយមានការភ័យខ្លាចពេលនោះការសម្រេចចិត្តនោះមិនមែនជាការសម្រេចចិត្តត្រឹមត្រូវទេហើយលទ្ធផលរបស់គេក៏មិនបានជាលទ្ធផលល្អក៏ដែរបាទអញ្ចឹងខ្ញុំសូមខិតនេះសេចក្តីប្រតិបត្តិឲ្យត្រឹមត្រូវនឹងបាទបាទសូមអរគុណហើយជាបន្តមកទៀតខ្ញុំសូមជូនទៅលោកខមិសនាទៅសល់ពេលវេលាចំនួន7នាទីហើយក៏ដូចជាសំណួរខ្ញុំផងដែរតើតើនឹងការស្ដីបន្ទោសដោយគ្មានសិលធម៌គឺយើងអាចគិតថាជាការស្ដីបន្ទោសហើយគ្មានប្រាប់ផ្លូវឲ្យចេញបាទខ្ញុំសូមបកស្រាយចំណុចនេះបន្តិចនឹងលោកមិញថាមកបើជាបរិបទគាត់អាចមានសិទ្ធិធំថាអញ្ចឹងធម្មតាមនុស្សយើងឧបមាថាថាកៅវិញមាត់គាត់មានសិទ្ធិថាកៅនោះវិញមាត់ប៉ុន្តែសួរថាកៅវិញមាត់គាត់យល់ថាមិនល្អមិនទៅល្អគាត់ត្រូវប្រាប់ណាកៅមូលមាត់ទៅបានល្អណាពាក់អាវពណ៌ក្រហមមិនល្អតើគាត់យល់ថាពណ៌អីល្អបើធ្វើអញ្ចេះមិនត្រូវសួរគាត់ថាគាត់ធ្វើមិនត្រូវគាត់យល់ពីពោះត្រូវឬខុសក្នុងផ្នែកកំណត់គាត់តើតើគាត់យល់ថាខុសនឹងស្អីខុសនឹងគំរូផ្ទៀងក្នុងគួររបស់គាត់នោះគាត់យល់ថាអញ្ចឹងខុសគាត់ត្រូវប្រាប់ថាស្អីត្រូវឧទាហរណ៍ថាបើគណៈបកមួយរកតំណែងចុះបើយើងនិយាយថាចុះបើខ្ញុំមិនបើកបាក់ការធ្វើមិនយកអំណាចមកឲ្យរៀបបានហើយយកតាមហោតាមណានយើងចង់សួរគាត់ថាបើបើមិនបើកបាក់ធ្វើមិនយកអំណាចមកឲ្យរៀបបើសិនណាជំនាញផ្លូវផ្សេងមួយទៀតយកអំណាចមកឲ្យរៀបបានមកតែចុះដងទឹកទៅយកឬទៅដងទឹកនឹងមកទៅដងពីក្នុងដងមកយកឲ្យគាត់ព្រោះយើងអត់ព្រមចុះទៅយកអានឹងចាំបន្ទោសហើយចុះបើអត់ផ្លូវផងយើងនឹងគិតសឹងបែកខួរក្បាលហើយហ្នឹងការពិតនៅក្នុងសង្គមមួយដែលទឹងលឿនបជាប្រដ្ឋលន់ឬអ្នកនយោបាយគេសប្បាយចិត្តទៅគឺជាអ្នកដែលរកដំណោះស្រាយជូនបជាប្រដ្ឋហើយឥឡូវនៃនយោបាយបាត់នេះយើងខ្លាចធ្វើការពិតអ្នកនយោបាយសុចរិតទៀងត្រង់គឺជាអ្នកដែលដោះស្រាយបញ្ហាជាតិពិតប្រាកដគ្មានអ្នកណាអាចជួយប្រទេសជាតិបានក្រៅពីអ្នកនយោបាយទេឲ្យអ្នកនយោបាយស្លូតត្រង់អ្នកនយោបាយសុចរិតទៀងត្រង់ដល់តាមបងប្អូនចាញ់បោកអ្នកនយោបាយច្រើនពេកថាអ្នកនយោបាយណាក៏ដូចអ្នកនយោបាយណាសួរថាវិធីហ្នឹងជាវិធីដោះស្រាយរួចអត់ជាវិធីបិទផ្លូវតាអង្គជាណាបងប្អូនមើលជាវិធីបិទផ្លូវតាអ្នកអាចនិយាយថាអ្នកនយោបាយចាស់អ្នកណាក៏ដូចយ៉ាងណាក៏ប៉ុន្តែបើថ្មីមិនទាន់ចេញផងបើថាអញ្ចឹងខ្ញុំមិនមែនទុកផ្លូវសម្រាប់ខ្លួនឯងទេក៏ប៉ុន្តែទុកផ្លូវសម្រាប់ប្រជារដ្ឋខ្លួនឯងហ្នឹងបើថាគេគាត់គិតអញ្ចឹងបាត់ផ្លូវរបស់ខ្លួនទោះបីយើងចង់ចូលទៅជួយគាត់យ៉ាងណាយើងឃើញថានយោបាយស្រុកខ្មែរធ្វើបាបប្រជារដ្ឋយើងចង់ចូលក៏ចូលអត់កើតអាហ្នឹងបងប្អូនត្រូវយកទៅពិចារណាខ្លួនឯងទៅទី2គេសួរថាអង្គការបណ្ដុះបណ្ដាលអភិវឌ្ឍន៍ហ្នឹងអភិវឌ្ឍន៍ស្អីបណ្ដុះបណ្ដាលស្អីខ្ញុំដូចនិយាយច្រើនដងច្រើនលើកច្រើនថាខ្ញុំថាដើម្បីអភិវឌ្ឍសង្គមមួយជាចាំបាច់ដំបូងបំផុតត្រូវអភិវឌ្ឍមនុស្សពីព្រោះមនុស្សនេះហើយជាអ្នកកសាងសង្គមដើម្បីអភិវឌ្ឍមនុស្សអភិវឌ្ឍដំបូងដៃគេបំផុតគឺផ្នត់គំនិតដូរពីមជ្ឈាទិដ្ឋិទាំងឡាយឲ្យមកសមាទិដ្ឋិសិនពីព្រោះមនុស្សដូចជាមនុស្សជនអញ្ចឹងបើបញ្ចូលប្រូក្រាមខុសហើយមនុស្សនឹងធ្វើសកម្មភាពទាំងឡាយខុសគឺបើសិនជាមនុស្សនឹងមានមច្ឆាទិដ្ឋិឧទាហរណ៍គាត់និយាយថាអូចូលរួមស្ដាប់នឹងបានស៊ីអីហ៎ប្រពុតបើចេះប្រពុតសាសនាច្រើនអញ្ចឹងមិនទៅបួសលោកទៅមកធ្វើនយោបាយធ្វើអីនយោបាយជាកិច្ចការរបស់អ្នកដឹកនាំទេយើងប្រជាប្រដ្ឋចាំបាច់ទៅធ្វើនយោបាយអីណា
ឃើញទេអានឹងជា program តែគាត់យល់អញ្ចឹងសកម្មភាពរបស់គាត់ទាំងឡាយគឺអញ្ចឹងគាត់រស់នៅតាមបែបអញ្ចឹងដែលអភិវឌ្ឍដំងដៃគេបំផុតគឺអភិវឌ្ឍផ្នែកគណិតដើម្បីដូរ program ឲ្យមនុស្សនោះគាត់សម្រាប់ត្រូវឧទាហរណ៍ថាគាត់ចង់រកលុយដើម្បីឲ្យបានជីវភាពទូទាដើម្បីឲ្យមានគ្រឿងឧបភោគបរិភោគគាត់ចង់បានឡានគាត់ចង់បានម៉ូតូគាត់ចង់បានផ្ទះនៅគាត់ចង់បានលុយបានកាក់ក៏ប៉ុន្តែគាត់ត្រូវយល់ថាកិច្ចការអស់ហ្នឹងរបស់របរទាំងអស់ហ្នឹងដែលគាត់ចង់បានគឺគាត់ត្រូវទៅរៀនសិនគាត់ត្រូវទៅរៀនសិនណាគាត់យល់អញ្ចឹងអភិវឌ្ឍការយល់អភិវឌ្ឍ program ដើម្បីឲ្យគាត់បានរបស់ហ្នឹងការពិតយើងត្រូវចង់បានរបស់ហ្នឹងហើយក៏ប៉ុន្តែសួរថាទៅណាមុនថាទៅរៀនមុនស្អីដែលប្រាប់យើងថាទៅរៀនមុននំអាចទៅរៀនឬមិនទៅរៀនបើចុះបើគាត់គិតថាដើម្បីចង់បានអាហ្នឹងទៅធាក់ស៊ីក្លូបញ្ញាំបានលុយទៅលក់អីបញ្ញាំបានលុយនំអភិវឌ្ឍមនុស្សគឺអភិវឌ្ឍត្រង់ការគិតនឹងបណ្ដោះបណ្ដាលនិងអភិវឌ្ឍគឺអភិវឌ្ឍត្រង់ចំណុចហ្នឹងហើយបើគាត់យល់ថាហ្នឹងមិនសំខាន់អាហ្នឹងមកឆាទៅធាក់ទៀតហើយបើគាត់យល់ថាមិនសំខាន់គាត់អត់មានគិតទេតើគាត់អត់មានគិតថាបដូរ program ស្អីខ្លះដែលនៅក្នុងក្បាលគាត់នោះដើម្បីឲ្យតួខ្លួនហ្នឹងវាដំណើរការសមស្របមកគាត់ថាតើគិតខុសធ្វើក៏ខុសប្រឹងក៏ខុសនិយាយក៏ខុសខ្លួននៅក៏ខុសតែបើគិតត្រូវវិញណាអាដំងដៃហ្នឹងគឺសមាធិហ្នឹងយើងចង់អភិវឌ្ឍគឺអភិវឌ្ឍត្រង់ហ្នឹងបន្ទាប់មកទៀតរឿងប្រជាធិបតេយ្យបានប្រយោជន៍អីដល់រាជខ្ញុំដឹងថាបងប្អូនត្រូវការមិនមែនប្រជាធិបតេយ្យទេត្រូវការមនុស្សយើងក៏ត្រូវការគ្រឿងឧបភោគបរិភោគសម្រាប់ហូបមានតាំងពីដងទឹកមានបន្លែធ្វើស្រែមានអីអីដឹងហើយថានឹងប្រកាសហើយថាមនុស្សត្រូវការនឹងប៉ុន្តែដើម្បីឲ្យបានអានឹងបងប្អូនត្រូវយកអំណាចមកសិនបើបងប្អូនស្ទុះផ្លូវកាត់ចង់បានអានឹងមុនណាបងប្អូនមានតែជាប់អន្ទាក់ហ្នឹងបងប្អូនបានតែស្រើពូជទេយកមកហូបហ៎ទៅសើពួកអត់មានបានច្រើនទេបានតែទីបងប្អូនចង់បានភ្លៀងគេឲ្យភ្លៀងយកភ្លៀងទៅវាអត់បានការពិតបើស្នាជាបងប្អូនបានអំណាចបងប្អូនទៀមទៀមថ្ងៃគិតនេះនៅរបស់ដែលបងប្អូនចង់បាននោះតែនឹងដែលយើងនិយាយថាអភិវឌ្ឍទៀតណាអភិវឌ្ឍការយល់ច្រឡំទៀតណាហើយសួរថាការយល់ច្រឡំទាំងឡាយនឹងកើតមកពីណាថាកើតមកពីនយោបាយប្រជាធិបតេយ្យនយោបាយប្រឡប់ប្រជាប្រដ្ឋសួរថាសពថ្ងៃចប់នៅថាអត់ទាន់ចប់ទេអញ្ចឹងបានយើងទុកទល់ជាមួយនឹងនយោបាយប្រជាធិបតេយ្យទាំងអស់ហ្នឹងទាំងចាស់ទាំងថ្មីទាំងអ្នកដែលជេរគេថាបោកនឹងផងណាហើយបើមិនស្រួលរួមទាំងខ្ញុំផងហ្នឹងបងប្អូនទៅពិចារណាដោយខ្លួនឯងទៅយកបទពិសោធន៍ក្នុងជីវិតរបស់បងប្អូននិងទិន្នន័យដែលបងប្អូនយល់ថាត្រឹមត្រូវទៅពិចារណារកមើលថាតើអ្នកណាខុសអ្នកណាត្រូវហើយបងប្អូនធ្វើការសម្រេចចិត្តដោយខ្លួនឯងសិនអរគុណបាទសូមអរគុណដោយសារពេលវេលាយើងឈានដល់ទីបញ្ចប់ហើយខ្ញុំសូមថ្លែងអំណរគុណចំពោះបងដល់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាដើម្បីអញ្ជើញមកចូលរួមនៅក្នុងកិច្ចពិភាក្សាទឹកមូលនៅក្នុងល្ងាចនេះហើយក៏សូមថ្លែងអំណរគុណចំពោះបងប្អូនប្រជាពលរដ្ឋប្រិមិត្តមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលបានចំណាយពេលវេលានិងថវិកាមួយចំនួនហើយទូរស័ព្ទមកកាន់កម្មវិធីនេះដើម្បីបញ្ចេញជាទស្សនៈនិងចោទជាសំណួរបាទសូមអរគុណសូមជម្រាបលារៀងរាល់ថ្ងៃអាទិត្យពីម៉ោង6ដល់ម៉ោង8យប់ដោយអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋចូលជាសំណួរបញ្ចេញទស្សនៈនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើងកម្មវិធីផ្សាយបន្តផ្ទាល់ទឹកមូលមានការចាក់ផ្សាយឡើងវិញនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារសូមអរគុណព្រោះជាតិខែមរា
ត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពុំខាងបដាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងកំតាមិនដេកលើចិត្តនឹងកាពេលយដាបើយើងកំតាមិនដេកលើចិត្តនឹងកាសៅដាយើងរឹងរឿងអង្គកាន់ខានដោយចិត្តយើងសាមគ្គីសៅវដាយើងរឹងរឿងអង្គកាន់ដោយជាតិយើងសាមគ្គីកុំមើលមកណាមគ្នាយើងត្រូវការពីពូជពងជាតិសាហូបណាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មីYou're mine.